ស្មារតីនឹងគូដណ្ដឹងរស់នៅម្នាក់មួយជំហៀងផែនដីតែដូចចិត្តបង្កើយប្រហែលផលសំខាន់ពីរយ៉ាង កិត្តិមដលពេលនេះមិរិយាពេលចិត្តកណ្ដាឆ្នាំមកហើយដែលបវរកញ្ញាក្រុមមកុដ ហើយយូយូម្ដងទៅគេឃើញលោកបង្ហាញវត្តមានមកលេងស្រុកខ្មែរតែយ៉ាងណាកាលពីអំឡុងដើមខែមករាឆ្នាំ2023កន្លងទៅងិនម៉ារ៉ាឌីបានហោះហើរទៅសហរដ្ឋអាមេរិកជាមួយបវរកញ្ញាចក្រវាលកម្ពុជាបីរូបផ្សេងទៀតដើម្បីចូលរួមលើកទឹកចិត្តហងម៉ានីតាក្នុងនោះគេក៏ឃើញងិនម៉ារ៉ាឌីនិងគូដណ្ដឹងបានស្កាត់ណាត់ជួបគ្នានាំគ្នាដើរលេងលើទឹកដីប្រាក់ដុល្លារមួយនេះយ៉ាងផ្អែមល្ហែម បាត់ថាចាប់តាំងពីភ្ជាប់ពាក្យមកអឹមយូស៊ីពី2016នេះនឹងគូដណ្ដឹងមិនសូវបាននៅក្បែរមើលថែគ្នាដូចគូស្នេហ៍ដទៃតែពេលទៅចំណងស្នេហ៍របស់ពួកគេនៅតែល្អល្អិនស្អិតល្មួតមិនប្រែក្នុងនោះម៉ារ៉ាឌីបានបង្ហាញហេតុផលពីរយ៉ាងនៅពីក្រោយស្នេហ៍ដ៏រឹងមាំរបស់ពួកគេថាទំនាក់ទំនងនឹងកាន់តែមានន័យហើយបានយូរអង្វែងនៅពេលដែលអ្នកមានភាពស្មោះត្រង់និងឲ្យតម្លៃគ្នាទៅវិញទៅមក